អរគុណមុននឹងឆ្លើយសំណួរសូមលេងមួយមកបើ To all ladies, good luck. ជាដំបងសូមគោរពអញ្ជើញបេក្ខនារីពាក់ស្លាកលេខ9 D សុរខេតាលេខ10សំណួរលេខ10សូមបញ្ជាក់យើងខ្ញុំនឹងធ្វើការអានជាភាសាខ្មែរចំនួន2ដងហើយកញ្ញានីតានឹងធ្វើការអានជាភាសាអង់គ្លេសចំនួន1ដងចាសំណួរលេខ10សួរថាតើអ្នកគិតថាបញ្ហាធំបំផុតដែលយុវជនកំពុងប្រឈមមុខសប្តាហ៍ថ្ងៃគឺជាអ្វីបញ្ជាក់តើអ្នកគិតថាបញ្ហាធំបំផុតដែលយុវជនកំពុងប្រឈមមុខសប្តាហ៍ថ្ងៃគឺជាអ្វី Here's your question. What do you think is the biggest problem facing young people today? បញ្ហាប្រឈមដែលយុវជនកំពុងតែជួបប្រទះគឺ depression គឺជាជំងឺការបាក់ទឹកចិត្តពីព្រោះយុវជនសម័យឥឡូវគាត់មានការបាក់ទឹកចិត្តព្រោះគាត់មិនហ៊ានបង្ហាញថាគាត់មិនហ៊ានបង្ហាញពីបញ្ហារបស់គាត់មិនហ៊ានបញ្ចេញយោបល់ហើយគាត់លាក់នៅក្នុងចិត្តរបស់គាត់ហើយគាត់មានបញ្ហាដូចជាការសិក្សាបញ្ហាគ្រួសារក៏ដូចជាបញ្ហាផ្សេងឬក៏បញ្ហាស្នេហាដូច្នេះហើយទើបគាត់មិនហ៊ានបញ្ចេញប៉ុន្តែយុវជនទាំងអស់គួរតែមានភាពក្លាហានឡើងត្រូវរឹងមាំ1នាទីអ្នកត្រូវតែឈ្នះខ្លួនឯងរឹងមាំឡើងអរគុណអរគុណច្រើនបាទបេក្ខនារីពាក់ស្លាក9 D សុរខេតាជាបន្តក៏សូមគោរពអញ្ជើញបេក្ខនារីបាទពាក់ស្លាកលេខ6លឹមសាំងលីសូមគោរពអញ្ជើញលេខ6សំណួរលេខ6បាទមុននឹងធ្វើការឆ្លើយក៏ដូចជាស្ដាប់នៅសំណួរសូមឲ្យអនុញ្ញាតនៅអ្នកបកប្រែរបស់យើងបកប្រែនៅចម្លើយរបស់បេក្ខនារីរបស់យើងនៅពាក់ស្លាកលេខ9 D សុរខេតាសូមអញ្ជើញ So please. First of all, I would like to answer the 10th question is the biggest problem facing young people today because of the depression. Because some young people they don't show, they express, they don't want to show their concern, and especially they don't want to share what they have disappointed from the past, and especially regarding to the improvement of their critical thinking, regarding to the education. They don't dare to show their willingness, or especially for their family status. And so that's why now we have to be very brave in any situation regarding the depression. Thank you. បាទអរគុណសម្រាប់អ្នកបកប្រែរបស់យើងបាទក្នុងពេលនេះក៏សូមគោរពអញ្ជើញបាទកញ្ញាលឹមសាំងលីបាទសូមអាននៅសំណួរសាជាថ្មីចាប់បានលេខប៉ុន្មានបាទលេខ6លេខ6សួរថាតើអ្វីជាការលះបង់ដ៏ពិបាកបំផុតដែលអ្នកបានធ្វើពេលដែលអ្នកត្រៀមខ្លួនចូលរួមប្រកួតបវរកញ្ញាចក្រវាលកម្ពុជាឆ្នាំ2020បញ្ជាក់តើអ្វីជាការលះបង់ដ៏ពិបាកបំផុតដែលអ្នកបានធ្វើពេលដែលអ្នកត្រៀមខ្លួនចូលរួមប្រកួតនៅក្នុងកម្មវិធីបវរកញ្ញាចក្រវាលកម្ពុជាឆ្នាំ2020 Here's your question. What was the hardest sacrifice you had to make when preparing for Miss Universe Cambodia 2020? ចាពេលវេលាដ៏ធំរបស់នាងខ្ញុំដែលបានលះបង់គឺពេលវេលាដែលនាងខ្ញុំហាត់ប្រាណព្រោះដោយសារនាងខ្ញុំជាមនុស្សមួយដែលធាត់គេមិនឲ្យតម្លៃថាមនុស្សធាត់ចូលប្រកួតរបស់កញ្ញាទេអញ្ចឹងនាងខ្ញុំត្រូវលះបង់ពេលវេលារយៈពេល1ឆ្នាំដើម្បីវឹកហាត់ខ្លួនរដំខ្លួនឲ្យរឹងមាំដើម្បីចូលរួមមកប្រកួតរបស់កញ្ញាចក្រវាលកម្ពុជា2020សូមអរគុណបាទអរគុណបាទសូមអញ្ជើញបាទអ្នកបកប្រែរបស់យើងធ្វើការបកប្រែជាភាសាអង់គ្លេសសូមអញ្ជើញFor me, the hardest sacrifice that I have to make before preparing for the Miss Universe Cambodia 2020 is the fat people. Normally, the fat people will be looked down by
by the normal people. So that's why I have to train myself by doing the exercise, and especially I have to improve my ability in order to win the Miss Universe Cambodia in 2020. Thank you. Thank you អរគុណក្នុងពេលនេះសូមគោរពអញ្ជើញបេក្ខនារីជាបន្តរបស់យើងគឺបេក្ខនារីពាក់ស្លាលេខ2និរិសាចា៎នេះខ្ញុំបានចាប់លេខ9 សំណួរលេខ9សួរថាតើបណ្ដាញសង្គមនាំមនុស្សឲ្យមកជុំគ្នាឬក៏បង្កការបែកគ្នាបញ្ជាក់តើបណ្ដាញសង្គមនាំមនុស្សមកជុំគ្នាឬក៏បង្កជាការបែកគ្នា Here the question is social media bringing people together or causing separation? ចា៎អរគុណសម្រាប់សំណួរបងបណ្ដាញសង្គមគឺជាចំណែកមួយដែលធ្វើឲ្យមានការជួបជុំរវាងប្រទេសមួយនិងប្រទេសមួយសមាគមមួយទៅសមាគមមួយក៏ដូចជាតំបន់មួយទៅតំបន់មួយផងដែរប៉ុន្តែអ្វីដែលពិសេសជាងនោះទៅទៀតគឺបណ្ដាញសង្គមអាចផ្ដល់ឱកាសឲ្យពួកយើងបានជួយគ្នាចែករំលែកគ្នាទៅវិញទៅមកផងដែរ For example like the flood disaster last month that there are a lot of Cambodian people who are the victim from it but we have the chance to help them out, raise the fundraiser throughout the social media. So social media is not only about reuniting people, but we can also help those who are in need. Thank you. អរគុណបាទបេក្ខនារីពាក់ស្លាលេខ2និរិសាដើម្បីបញ្ជាក់ក៏សូមធ្វើការបាទអ្នកបកប្រែរបស់យើងធ្វើការបកប្រែបញ្ជាក់សូមអញ្ជើញ So regarding to the question number 9, the social media bringing people together or causing separation. Actually, social media can help us a lot. Actually, social media can make us for a gathering, association to association, from community to community, and especially from one. We can save the poor people by social media. We can post it to the social media and we can combine together and then we can help the people around us by social media. Thank you. បាទអរគុណក្នុងពេលនេះក៏សូមគោរពអញ្ជើញបេក្ខនារីរបស់យើងជាបន្តសូមគោរពអញ្ជើញបេក្ខនារីពាក់ស្លាកលេខ19ចាន់ម៉ាលីស លេខ3បង សំណួរលេខ3សួរថាប្រាប់យើងអំពីបញ្ហាប្រឈមមួយដែលអ្នកបានឆ្លងកាត់ហើយវិធីដែលអ្នកអាចយកឈ្នះវាបានជាអ្វីបញ្ជាក់ប្រាប់យើងអំពីបញ្ហាប្រឈមមួយដែលអ្នកបានឆ្លងកាត់ហើយវិធីដែលអ្នកអាចយកឈ្នះបានជាអ្វី Here's your question. Tell us about a challenge that you experienced and how you overcame it. អរគុណបង The most difficult moment that I have passed through is when I was bullied in school. I was one of the victims who got bullied a lot in school. This was my first very experience but I've never forget in my life. So the reason that I go through it is because I stay strong. I love myself and I want to be confident enough to go through everything in my life so that the people who look down at you will never see you that bad again. Thank you. អរគុណពិសេសមែនតើបាទសូមអញ្ជើញបាទអ្នកបកប្រែរបស់យើងធ្វើការបកប្រែ Translate in Khmer, please. បញ្ហាប្រឈមរបស់ខ្ញុំដំបូងគឺអ្វីដែលខ្ញុំមានធ្លាប់តែជួបបទពិសោធន៍និងយកឈ្នះវាបានគឺខ្ញុំត្រូវតែលើកទឹកចិត្តខ្លួនឯងនិងស្រឡាញ់ខ្លួនឯងឲ្យបានច្រើនទាំងនោះហើយគឺជាកត្តាដែលអាចធ្វើឲ្យខ្ញុំឈានមកដល់ដំណាក់កាលនៅទីនេះហើយក៏ដូចជាធ្វើឲ្យខ្ញុំជោគជ័យនិងសម្រេចនៅគោលដៅរបស់ខ្ញុំតែងតែអនុវត្តវាជានិច្ចបាទសូមអរគុណបាទ Thank you so much
អរគុណជាបន្តសូមអញ្ជើញបេក្ខនារីដែលពាក់ស្លាកលេខ4ហៀងស៊ូជី សំណួរលេខ2បង សំណួរលេខ2សួរថាប្រសិនបើអ្នកអាចជានរណាម្នាក់ក្រៅពីអ្នកតើអ្នកនឹងជានរណាហើយហេតុអ្វីសូមបញ្ជាក់ប្រសិនបើអ្នកអាចជានរណាម្នាក់ផ្សេងក្រៅជាអ្នកតើអ្នកនឹងជានរណាហើយហេតុអ្វី Here's your question. If you could be anyone else except yourself, who would you be and why? ចាអរគុណសម្រាប់សំណួរប្រសិនបើនាងខ្ញុំអាចខ្លាយជានរណាម្នាក់ដែលមិនមែនជានាងខ្ញុំចង់ធ្វើជាមនុស្សស្រីម្នាក់ដែលរងមាំក្លាហានហើយមានទំនុកចិត្តទៅលើខ្លួនឯងដែលអាចឈរនៅលើឆាកមួយនេះដូចថ្ងៃនេះចាអរគុណ បាទអរគុណច្រើនបាទក្នុងពេលនេះក៏សូមគោរពអញ្ជើញបាទអ្នកបកប្រែរបស់យើងធ្វើការ translate បាទសូមអញ្ជើញ Actually, if I could be anyone else except myself, that I would be and why. Actually, I will be myself. I have to be very confident. I have to be very brave. I have to be very smart and I have to be very flexible. So that's why now I am standing here in front of all the judges. Thank you. អរគុណបាទអរគុណច្រើនជាបន្តក៏សូមគោរពអញ្ជើញបេក្ខនារីពាក់ស្លាកលេខ18 Red Sarita ចានាងខ្ញុំជ្រើសរើសបានលេខ1 សំណួរលេខ1តើអ្វីដែលធ្វើឲ្យអ្នកលេចធ្លោជាងបេក្ខនារីដទៃទៀតសូមបញ្ជាក់តើអ្វីដែលធ្វើឲ្យអ្នកលេចធ្លោជាងបេក្ខនារីដទៃទៀត Here, Sarita, here's your question. What makes you stand out from other candidates? In the starting of this competition, I was constantly called out for being too small, being too this or being too that. And yet, I was brave enough, confident enough, believing in myself enough that I am here right now standing in front of you. So ladies, don't let any words distract you. Don't let their words stop you from being yourself. Be you. Be confident. Thank you. អរគុណសម្រាប់ការឆ្លើយនៃសំណួរពេលនេះក៏សូមគោរពអញ្ជើញបាទអ្នកបកប្រែរបស់យើងធ្វើការបកប្រែជាភាសាខ្មែរសូមអញ្ជើញ បាទជាការពិតណាស់អ្វីដែលធ្វើឲ្យនាងខ្ញុំមានភាពលេចធ្លោជាងបេក្ខនារីដទៃទៀតគឺទី1ខ្ញុំមានភាពជឿជាក់លើខ្លួនឯងខ្ញុំមានភាពស្វាហាប់អញ្ចឹងហើយបានជាថ្ងៃនេះនាងខ្ញុំអាចឈរជើងនៅទីនេះបានហើយលើសពីនេះទៅទៀតខ្ញុំមានគោលបំណងមួយគឺគោលគំនិតមួយទៀតគឺថាយើងមិនត្រូវបញ្ឈប់មហិច្ឆតារបស់យើងមិនត្រូវបញ្ឈប់អំពីគោលដៅរបស់យើងឡើយដើម្បីធ្វើយ៉ាងណាឲ្យសម្រេចបាននៅផែនការរបស់យើងសូមអរគុណ បាទអរគុណបាទអរគុណជាបន្តក៏សូមគោរពអញ្ជើញបេក្ខនារីពាក់ស្លាកលេខ16ប្រាសាទដាវី ចាបងខ្ញុំទទួលបានលេខ4 សំណួរលេខ4សួរថាប្រសិនបើអ្នកអាចផ្ដល់អាវ៉ាតមួយដល់ខ្លួនឯងកាលនៅពីក្មេងតើជាពាក្យអ្វីទៅសូមបញ្ជាក់ប្រសិនបើអ្នកអាចផ្ដល់អាវ៉ាតមួយដល់ខ្លួនអ្នកកាលនៅពីក្មេងតើជាពាក្យអ្វីទៅ Prasad, here's your question. If you could give yourself one piece of advice, what would that be? My answer is I would like to tell my younger self to be more confident for herself, like because when I was young, I'm not confident enough. I always doubt of myself that I cannot do anything. But I just want to tell myself that you can do anything if you put your goal in it. If
if you believe in yourself more, that you can do this, you will do it. Just like today, right here, right now. បាទអរគុណបាទក្នុងពេលនេះក៏សូមគោរពអញ្ជើញអ្នកបកប្រែរបស់យើងធ្វើការ translate ជាភាសាខ្មែរសូមអញ្ជើញ សម្រាប់ពាក្យពេចន៍ដែលខ្ញុំចង់ផ្ដល់ឱវាទដល់ខ្លួនខ្ញុំនៅពេលខ្ញុំនៅក្មេងខ្ញុំនឹងមានតែពាក្យតែម្យ៉ាងគត់គឺត្រូវលើកទឹកចិត្តខ្លួនឯងឲ្យបានច្រើននិងជឿជាក់លើខ្លួនឯងឲ្យកាន់តែខ្លាំងឡើងលើសពីនេះទៅទៀតនោះគឺខ្ញុំត្រូវតែមានភាពស្វាហាប់គឺធ្វើយ៉ាងណាឲ្យខ្លួនឯងកាន់តែរឹងប៉ឹងរឹងមាំដើម្បីសម្រេចនៅគោលបំណងរបស់ខ្ញុំដោយតែថ្ងៃនេះនាងខ្ញុំកំពុងតែឈរនៅពីមុខគណៈកម្មការនិងភ្ញៀវកិត្តិយសក៏ដូចជាបងប្អូនជនរួមជាតិទាំងអស់សូមអរគុណ បាទអរគុណច្រើនបាទអរគុណជាបន្តសូមគោរពអញ្ជើញបេក្ខនារីពាក្យស្លាលេខ8ឈុនរក្សា លេខ8បង សំណួរលេខ8សួរថាប្រសិនបើអ្នកអាចមានក្តីប្រាថ្នាតែមួយគត់តើអ្នកមានក្តីប្រាថ្នាអ្វីសូមបញ្ជាក់ប្រសិនបើអ្នកអាចមានក្តីប្រាថ្នាតែមួយគត់តើអ្នកមានក្តីប្រាថ្នាអ្វី Here's your question. If you could only have one wish, what would you wish for? ចាបងសម្រាប់នាងខ្ញុំបើសិនជានាងខ្ញុំមានក្តីប្រាថ្នាតែមួយនាងខ្ញុំចង់ឲ្យពិភពលោកពោពេញទៅដោយក្តីគោរពភាពយុត្តិធម៌និងគ្មានអំពើពុករលួយពីព្រោះថាប្រសិនបើជាអ្វីៗទាំងអស់នេះអាចកើតមានឡើងបានមែននោះពិភពលោកនឹងពោពេញទៅដោយសន្តិភាពនិងគ្មានពាក្យថាសង្គ្រាមនោះទេ បាទអរគុណសូមអញ្ជើញបាទអ្នកបកប្រែរបស់យើងធ្វើការបកប្រែជាភាសាអង់គ្លេស My only wish for me actually the world should have justice and no corruption as you know that without justice and corruption the world can bring a better peace to everyone in mind and in security and stability thank you អរគុណច្រើនបាទជាបន្តសូមអញ្ជើញបេក្ខនារីពាក់ស្លាកលេខ14សួនពិសី សំណួរលេខ5 សំណួរលេខ5សួរថាតើអ្នកនឹងនិយាយទៅកាន់នរណាម្នាក់ដែលនិយាយថាការប្រកួតសម្រស់បន្ទាបតម្លៃស្ត្រីសូមបញ្ជាក់តើអ្នកនឹងនិយាយអ្វីទៅកាន់នរណាម្នាក់ដែលបាននិយាយថាការប្រកួតសម្រស់បន្ទាបតម្លៃស្ត្រី Here's your question. What would you say to someone that say pageantry degrade women? អរគុណសម្រាប់សំណួរនាងខ្ញុំនឹងបំភ្លឺខ្លឹមសារនិងគុណប្រយោជន៍ដែលផ្ដល់ឲ្យស្ត្រីដូចជាពួកខ្ញុំហើយវាមិនមែនជាការប្រកួតប្រជែងសម្រាប់តែមួយមុខនោះទេគឺទាមទារឲ្យមានភាពក្លាហានអាកប្បកិរិយាល្អនិងខំប្រឹងប្រែងតស៊ូដើម្បីយកឈ្នះនៅក្នុងការប្រកួតហើយខ្ញុំអាចនិយាយបានទៀតថាការដែលហាមឃាត់ស្ត្រីមិនឲ្យចូលរួមប្រកួតប្រជែងមួយនេះឬមើលងាយស្ត្រីគឺជាការប្រឆាំងភាពជាស្ត្រីហើយខ្ញុំនឹងបង្ហាញពីសមត្ថភាពហើយខ្ញុំនឹងបង្ហាញពីបទពិសោធន៍និងចំណេះដឹងផ្ទាល់ខ្លួនរបស់ខ្ញុំដើម្បីឲ្យពួកគេដឹងថាភាពជាការចូលរួមប្រកួតនៅក្នុងកម្មវិធីមួយនេះគឺអាចឲ្យស្ត្រីខ្លាចទៅជាគំរូល្អរបស់ពួកគេអរគុណ អរគុណសូមអញ្ជើញអ្នកបកប្រែធ្វើការបកប្រែជាភាសាអង់គ្លេស Thank you. For me, actually, if someone to say pantry degrade women, actually I have to explain them. I have to tell them why we need to care about that. So this is, as you know, that this is not the beauty competition. This is the empowerment of the women that we have to show to everyone. The women can do. Why not? The men can do. Why not the women can do? So this is a good model for all the generation, for all young women in the kingdom. Thank you. បាទអរគុណច្រើនបាទ
ចុងក្រោយនៅសល់បេក្ខនារីមួយរូបទៀតសូមអញ្ជើញបេក្ខនារីពាក់ស្លាកលេខ10 ម៉ាច់ដាវី ចានាងខ្ញុំរើបានសំណួរលេខ7 សំណួរលេខ7សួរថាប្រសិនបើអ្នកអាចទៅលេងកន្លែងណាមួយក្នុងពិភពលោកតើអ្នកនឹងទៅទីណាហើយហេតុអ្វីសម្បញ្ជាក់ប្រសិនបើអ្នកអាចទៅលេងកន្លែងណាមួយក្នុងពិភពលោកតើអ្នកនឹងទៅទីណាហើយហេតុអ្វី Here's your question. If you could visit any place in the world, where would you go and why? ប្រសិនជានាងខ្ញុំមានឱកាសទៅប្រទេសណាមួយក្នុងពិភពលោកប្រទេសដែលនាងខ្ញុំចង់ទៅគឺជាប្រទេសដែលពោពេញទៅដោយអរិយធម៌វប្បធម៌ especially the country that doesn't oppress women and children. The country that doesn't oppress women and children is the country that give women and children smile. Thank you. អរគុណបាទសូមអញ្ជើញអ្នកបកប្រែធ្វើការបកប្រែបាទសូមអញ្ជើញ ជាការប៉ັດណាស់បើសិនជាខ្ញុំមានឱកាសបានចេញទៅពិភពនៅខាងក្រៅក៏ដូចជាប្រទេសដទៃទៀតខ្ញុំច្បាស់ជាទៅប្រទេសដែលពោពេញទៅដោយវប្បធម៌អរិយធម៌ជាពិសេសប្រទេសដែលមានប្រជាជនក៏ដូចជាប្រជាជនដែលគោរពទៅលើសិទ្ធិស្ត្រីនិងក្នុងការពង្រឹងសិទ្ធិអំណាចរបស់ស្ត្រីដើម្បីពិភពលោកទាំងមូលសូមអរគុណ បាទសូមសួរអបអរសាទរទាំងអស់គ្នាអរគុណសម្រាប់បេក្ខនារីទាំង10រូបក៏ដូចជាអរគុណអ្នកបកប្រែរបស់យើងនិង model ដូចគ្នាអរគុណអស់លោកស្រីបាទសូមសួរអបអរសាទរលើកទឹកចិត្តពួកគាត់ម្នាក់មួយមកបាទ